ខ្ញុំអោបតីសមុទ្រនៃទឹកដីខេត្តកោះកុងដ៏ផូរផង់អើយពលពេញទៅដោយទ ুক នៃសាទយូនរាប់រយគ្រឿងមានជនជាតិយូន២នាក់ជាមេខចោលប្រមូលប្រាក់ទៀតផងសវាកុមប្រិមត់វិលមកកាននេតិព័រមីនជាតិនិងអន្តរជាតិថ្មីថ្មីពី Channel YouTube របស់យើងខ្ញុំទឹកដីខេត្តកោះកុង សម្បត្តិការិច្ចលើផ្ទៃសមុទ្របានបោកបាយឲ្យទូកនេសាទយួនចូលនេសាទយ៉ាងច្រើនសន្ធឹកសន្ធាប់រាប់រយគ្រឿងជាថ្នូរនឹងការបង់ប្រាក់ប្រមាណ1000ដុល្លារក្នុងមួយខែសម្រាប់ទូកមួយគ្រឿងមូលហេតុដែលបណ្ដាលឲ្យប្រទេសកម្ពុជានៅតែបន្តជាប់ការក្រហមពីក្រមប្រទេសសហភាពអឺរ៉ុបសាជាថ្មីចាប់ពីឆ្នាំ2023នេះតទៅទៀតនិងមិនអាចនាំផលនេសាទសម្បត្តិសមុទ្រទៅកាន់ទីផ្សារអឺរ៉ុបបានទៀតនោះ គឺដោយសារតែបដល្មើសនេសាទក្នុងដែនសម្បត្តិកម្ពុជានៅតែមានការបងក្រាបពីសម្បត្តិកិច្ចផ្ទុយទៅវិញការតែផ្កើនឃុបឃិតគ្នាបន្តថែមបើកដៃឲ្យមេខ្ចោលជនជាតិវៀតណាមពីអ្នកប្រីប្រពន្ធនាំទូកនេសាទចូលមកធ្វើបើការនេសាទខុសច្បាប់ជាបន្តបន្ទាប់អត់ឈប់អត់ឈរតែម្ដងតាមប្រភពពីប្រជានេសាទខ្មែរនៅឃុំកោះស្ដាច់ស្រុកកេរីសាគោនៃទឹកដីខេត្តកោះកុង បានបញ្ជាក់ច្បាស់ថាស្ត្រីជនជាតិវៀតណាមខាងលើមានឈ្មោះថាបានិងងៀនថាំងបាឋានទៀងគឺជាមេខ ճ លធំតាមម្នាក់គុតរបស់សមាគមដឹកលើផ្ទៃសមុទ្រទាំង3ស្ថាប័នក្នុងនោះមានស្ថាប័នទាហានជើងទឹកស្ថាប័នប៉ូលីសជើងទឹកនិងស្ថាប័នជលផលសមុទ្រដែលជាស្ថាប័នជំនាញប្រភពដដែលបានបញ្ជាក់ច្បាស់ទៀតថាទូកនេសាទវៀតណាម ដែលកំពុងធ្វើការនីសាទក្នុងដែនសមុទ្រខ្មែរសត្វថ្ងៃមានចំនួនរាប់រយគ្រឹងដែលស្ត្រីជនជាតិវៀតណាមខាងលើជាអ្នកណែនាំចូលមកប្រគល់ឲ្យគណៈកម្មការបង្ក្រាបបទល្មើសលើផ្ទៃសមុទ្រដល់ស្នងការប្រចាំការនៅលើកោះស្ដាច់តែម្ដងចំណែកស្ត្រីជនជាតិវៀតណាម២អ្នកប្តីប្រពន្ធក៏តាំងទីលំនៅអាចិនត្រ័យនៅលើភូមិកោះស្ដាច់ជិតស្នាក់ការសហគមន៍នោះផងដែរ ប្រពន្ធដដាលបានបន្តឲ្យដឹងទៀតថាទូកនេសាទយួនល្មើសច្បាប់រាប់រយគ្រឿងនោះបានប្រើឧបករណ៍នេសាទទំនើបទំនើបខុសខុសគ្នាមានដូចជាទូកអោចគូបាទទូកភ្លើងបាទពតត្រីពាន់ត្រីអើទូកភ្លើងបាទពតមកនិងទូកមុច្បាទទឹកបាញ់និងឆក់ត្រីលទូកនេសាទខុសច្បាប់ទាំងនេះ មានរាប់រយគ្រឿងត្រូវបងលុយឲ្យគណៈកម្មការបង្ក្រាបបទល្មើសលើផ្ទៃសមុទ្រចាប់ពី1000ដុល្លារទៅដល់1300ដុល្លារក្នុងមួយខែសម្រាប់ទូកមួយគ្រឿងតាមទូកធំឬទូកតូចហើយលុយទាំងនេះត្រូវបានមេខចោលឈ្មោះថាលងមានឋានបាឋានទៀងគឺជាអ្នកប្រមូលឲ្យសមាតកិច្ចជាប្រចាំប្រភពដាល់បានអះអាងទៀតថាមេខចោលជនជាតិវៀតណាមម្នាក់នេះកราวតែពីធ្វើសកម្មភាព នំទุกយូនចូលនេសាទខុសច្បាប់ក៏ជាអ្នកគ្រប់គងចែកចាយស្បៀងអាហារដោយជាបន្លែសាច់បាទទឹកកក់ខ្លះផ្សេងនិងប្រេងឥន្ធនៈឲ្យទุกនេសាទគ្នាគេខុសច្បាប់ទាំងនោះថែមទៀតផងការធ្វើបែបនេះគឺដើម្បីកំឲ្យទุกនេសាទល្មើសច្បាប់ទាំងនោះចូលមកចោតក្បែរបាទអាទីប្រជាជនក៏ស្ដាច់ខ្លាចប្រជានេសាទខ្មែរឃើញតុបកំហឹងមិនបាន នឹងដឹងអំពីទង្វើខុសច្បាប់របស់សមាតតិកិច្ចខ្មែរទាំងនោះប្រពខដដាលបានបញ្ជាក់ឲ្យដឹងទីថាសកម្មភាពបើកដៃឲ្យបាទូកនេសាទបរទេសចូលធ្វើការនេសាទក្នុងដែនសមុទ្ររបស់ខ្លួនជាធននៅនឹងការបងលុយប្រចាំខែបន្តិចបន្តួចរបស់សមាតតិកិច្ចខ្មែរខាងលើនេះមិនមែនជាសកម្មភាពថ្មីទៅនឹងកើតឡើងនោះទេគឺបានអស់បន្លាយបាទចិត្ត មួយទស្សវតមកហើយតាំងពីឆ្នាំ2014រហូតមកជាហេតុធ្វើឲ្យប្រទេសជាតិឬខ្លួនមនុស្សរួចចេញពីប្រទេសជាប់កាតក្រហមនិងអាចនាំផលនេសាទទៅកាន់ទីផ្សាររបបានពាក់ព័ន្ធតនឹងរឿងរៅអាស្រូវបើកដៃឲ្យទุกនេសាទបរទេសចូលលុកលុយក្នុងដែនសមុទ្រខ្មែរនេះបណ្ដាញនេសាទបរមីនទំនាក់តំណងបាទទ្រព្យសម្បត្តិដើម្បីសុំធ្វើការបំភ្លឺលោកពុំស្ថា អកញ្ញុជជលផលសមុទ្រនិងលោកឧត្តមនាវីតូឯកបាទសំអាងប្រធានក្រុមកប៉ាល់បង្ក្រាបរបស់ទីហ៊ានជើងទឹកប្រចាំការនៅស្នាក់ការបង្ក្រាបបាត់ល្មើសលើផ្ទៃសមុទ្រកោះស្ដាច់ប៉ុន្តែទូរស័ព្ទបាទចូលគ្មានអ្នកទទួលនោះទេចំណែកលោកឧត្តមសណៃត្រីអនុបាទប្រធាននាយកកដ្ឋាននគរបាលព្រំដែនទឹកប្រចាំការនៅបញ្ជាការស្រាលខេត្តព្រះសីហនុ បានឆ្លើយថាលោកអនបានដឹងរឿងរ៉ាវទាំងអស់នេះទីព្រោះលោកទៅតែមកទទួលតំណែងនេះជំនួសលោកប្រធានចាស់ដែលចូលបានិវត្តអង្គការសង្គមស៊ីវិលជិះចរើនបានលើកឡើងថានៅដើមខែតឡាឆ្នាំ2022មុននឹងឃ្លាក់ពីមុខតំណែងលោកវិញសៃខុនរដ្ឋមន្ត្រីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទធ្លាប់បានសន្យាជាមួយអគ្គនាយក បាទកិច្ចការសម្បត្តិនិងជុលផលរបស់សហភាពបរិបថានឹងលុបបំបាត់សកម្មភាពនេសាទខុសច្បាប់គ្មានច្បាប់អនុញ្ញាតនិងគ្មានរបាយការណ៍នៅតាមដែនសមុទ្រកម្ពុជានិងដែនសមុទ្រអន្តរជាតិជាពិសេសនៅក្នុងខណៈពេលដែលច្បាប់ជុលផលថ្មីត្រូវបានចូលជាធរមានប៉ុន្តែដោយសារតែ ಮಂತ್ರಿ ក្រមអាវ៉ាតជាពិសេសអគ្គនាយកជុលផលសមុទ្រមិនប្រាប់អនុវត្តប៉ះផែនការបង្ក្រាបបានល្មមនឹងកាន់តែបើកដៃឲ្យទូក បានេសាទយូនចូលកាន់តែច្រើនឡើងច្រើនឡើងទើបធ្វើឲ្យទីផ្សារអឺរ៉ុបបដិសេធមិនទទួលយកបាផលនេសាទចូលពីកម្ពុជាឡើយហើយបន្តដាក់កម្ពុជានៅក្នុងបញ្ជីខ្មៅឬកាតក្រហមព្រោះតែការបើកដៃឲ្យមានការនេសាទដោយខុសច្បាប់ទាំងនេះប្រជានេសាទបានលើកឡើងថាដោយសារតែក្រសួងកសិកម្មមិនខ្វល់ពីទីផ្សារនាំចាញ់នឹងហើយទើបប្រជានេសាទក៏ដូចជាកសិករងើបមុខមិនរួច ផលនៃសាលសមុទ្រយ៉ាងច្រើនសន្តិគមសន្ធប់ក្នុងមួយខែមួយខែត្រូវបានក្រុមឈ្មួញថៃចូលមកទិញរួចដឹកចញ្ញពីកំពង់ផាឯកជនមួយក្នុងទីរួមខាតកោះកុងតាមច្រកទវីអន្តរជាតិចាំយាមទៅកាន់ទីផ្សារអន្តរជាតិនិងមួយចំនួនតូចត្រូវបានដឹកចូលមកចែកចាយក្នុងស្រុកវិញតើការបង្កើតគណៈកម្មការបង្ក្រាបបទល្មើសលើផ្ទៃសមុទ្រមានប្រយោជន៍អ្វីដល់រាជរដ្ឋាភិបាលកម្ពុជាខ្លះ បើក្នុងដែនសមុទ្រកម្ពុជាពុពេញទៅដោយប័ណ្ណលម្អរនៃសាសន៍បរទេសតើមានមន្ត្រីប្រចាំអ្នកដែលនាំឲ្យប្រទេសជាតិទាំងមូលជាប់ក្នុងបញ្ជីខ្មៅឬការក្រហមនៅទីផ្សារអឺរ៉ុបអញ្ចឹងព្រឹត្តមកដល់អគ្គរាបាទដកស្រង់ចេញពីមិនដែនសារព័ត៌មានរបស់កម្ពុជាយើងធ្វើការចុះផ្សាយនៅមុននេះអញ្ចឹងបងប្អូនតើតោងតឹងទៅនឹងព័ត៌មានក៏មានតែប៉ុណ្ណាដែរហើយបើសិនជាលើកទៅបាទលើកលោះ ແລະត្រូវខុសដោយប្រការណាមួយក៏សំខាន់តៃអភិទុះបើពិនចិត្តនឹងការផលិតជាវីដេអូសូមកំភិតចុចពាក្យជាវឬក៏ Subscribe មកអ្នកមួយផងហើយយើងចាំតាមដើនបន្តទៀតបាទតាកតងតឹងព័ត៌មានដែលបានបែកធ្លាយថាមានការបើកដៃឲ្យទូកនេសាទជនជាតិវៀតណាមបាទនៅព្រៃម៉ាត់ចូលទៅធ្វើការនេសាទដឹកខុសច្បាប់បាទនៅក្នុងដែនសមុទ្របាទនៅព្រៃម៉ាត់ នៅទឹកដីខេត្តកោះកុងបាទទឹកដីខេត្តកោះកុងអញ្ចឹងប្រិយមិត្តបងប្អូនធាក់ទងបានតំណងព័រមៀននេះបងប្អូនចូលរួមមិនចេញមតិយោបល់តាមការគូជាចុងក្រោយសូមជម្រាបលា